កូនផ្សោតប្រភេទក្បាលត្រឡោកមួយក្បាលប្រទះឃើញក្នុងហ្វូងផ្សោតឆ្លៀតនៅព្រៃថ្នោតក្រុមការងារក្នុងគម្រោងអភិរក្សថនិកសត្វសមុទ្រកម្ពុជាហៅកាត់ CMMP នៅព្រឹកថ្ងៃទី31ខែឧសភាឆ្នាំ2024បានឲ្យដឹងថាកូនផ្សោតថ្មីមួយដែលជាប្រភេទផ្សោតក្បាលត្រឡោកបានប្រទះឃើញនៅជាមួយសត្វផ្សោតឆ្លៀតនៅព្រៃថ្នោតខេត្តកំពតដែលជាកន្លែងក្រុមការងារសិក្សាពីសត្វផ្សោតជាប្រចាំក្រុមការងារក្នុងគម្រោងអភិរក្សថនិកសត្វសមុទ្រកម្ពុជាចាត់ទុករឿងនេះថាមិនមែនជារឿងធម្មតាទេដោយសារប្រភេទសត្វទាំងពីរនេះចែករំលែកលក្ខណៈគ្នាខ្លះហើយជួនកាលអាចត្រូវបានឃើញនៅក្នុងក្រុមចម្រុះគ្នាក៏ដោយតែទំនាក់ទំនងពូជគេភាគច្រើនដែលបានឃើញក្នុងអំឡុងពេលចុះសិក្សាគឺដោយសារតែប្រភពចំណីនៅក្នុងតំបន់តែមួយមិនមែនដោយសារពួកគេស្វែងរកគ្នាទៅវិញទៅមកទេនៅពេលដែលរូបភាពនេះត្រូវបានថតសត្វផ្សោតក្បាលត្រឡោកធំសន្មតថាជាម្ដាយក៏នៅជាមួយក្រុមនេះផងដែរបច្ចុប្បន្នក្រុមការងារបាននឹងកំពុងតាមដានដើម្បីព្យាយាមរកឲ្យឃើញនៅអ្វីដែលកំពុងកើតឡើងប៉ុន្តែវាអាចជាករណីពីរនេះទី1ការចិញ្ចឹមកូនចំនួននៅពេលដែលការមើលថែរក្សាត្រូវបានផ្ដល់ទៅឲ្យកូនផ្សោត2សត្វដែលមិនមែនជាឪពុកម្ដាយរបស់ផ្សោតករណីនេះអាចកើតឡើងនៅក្នុងប្រភេទពូជតែមួយឬពូជខុសគ្នាហើយក៏ធ្លាប់កត់ត្រាករណីបែបនេះពីមុនមកដែរទោះបីជាវាកម្រក៏ដោយរីឯទី2អកប្បកិរិយាបែបហិង្សាតាក់ទងនឹងការបន្តពូជចំណុចនេះត្រូវបានចងក្រងជាឯកសារជាច្រើនដងរវាងប្រភេទសត្វទាំងពីរនេះដែលជារឿយៗពាក់ព័ន្ធនឹងក្រុមសត្វផ្សោតឆ្លៀតឈ្មោលជាយាមបំបែកក្បាលនិងកូនផ្សោតចេញពីគ្នារហូតមកដល់ពេលនេះមិនទាន់ច្បាស់ថាករណីមួយណាជាការពិតនោះទេប៉ុន្តែក្រុមការងារកំពុងបន្តតាមដានសូមជម្រាបថាផ្សោតក្បាលត្រឡោកត្រូវបានគេសម្គាល់ពីលក្ខណៈពិសេសរបស់វាគឺដោយសារតែវាមានក្បាលមូលដូចត្រឡោកនិងចំពុះខ្លីគួរដឹងដែរថាសត្វផ្សោតមានភាពវៃឆ្លាតនិងលក្ខណៈពិសេសជាងប្រភេទដទៃទៀតក្នុងការដេកដោយវាធ្វើការផ្លាស់ប្ដូរដំណេករបស់ពួកវាដើម្បីការពារខ្លួនរបស់វាពីសត្រូវដែលមានបំណងមកយាយីវាក្នុងន័យនេះវាដេកដោយប្រើប្រាស់ខួរក្បាលតែមួយចំហៀងដោយបិទភ្នែកម្ខាងបើកភ្នែកម្ខាងបន្ទាប់ពី1ម៉ោងឬ2ម៉ោងវានឹងធ្វើការផ្លាស់ប្ដូរទៅខួរក្បាលម្ខាងទៀតហើយវានៅតែងើបឡើងនៅលើផ្ទៃទឹកដើម្បីដកដង្ហើមបានដដែលឡេងរូវើនាំចូលនឹងចែកចាយផ្ដាច់មុខដោយក្រុមហ៊ុន RMA Cambodia